ទីកង់នេះបានមកខ្ញុំមើលនេះលកា1555គីឡូម៉ែត្រ trip ជីរយៈពេលជី26ម៉ោងនេះដល់26ម៉ោង9នាទី record 26ម៉ោងជិះមកដល់ទីក្រុង Agadir ហើយតែបើទៅ trip ហ្នឹងត្រូវបន្តទៀតបន្តទៅ Casablanca ដើម្បីខ្ញុំស្វែងរក International Airport ហោះទៅកាន់គោលដៅផ្សេងទៀតដោយសារអត់បាន visa Mauritania តែនៅតាមផ្លូវធ្វើដំណើរគឺមានរឿងកើតឡើង Oh my god you gonna be kidding me 1555គីឡូម៉ែត្រពីព្រំដែនមួយសប្តាហ៍មកនេះគឺរឿងរ៉ាវកើតឡើងច្រើនមែនតើរឿងមិនគួរឲ្យជឿហ្មងគឺខ្ញុំ give up ដែលថាគេអត់ឲ្យ give visa ខ្ញុំទេនៅព្រំដែន Mauritania ដំណោះស្រាយមួយគឺមានតែ option មួយហ្នឹងទេគឺខ្ញុំ2ថ្ងៃមុនហ្នឹងខ្ញុំបានដាក់កង់ទៅលើឡានធំហើយជិះទៅទីក្រុងធំមួយឈ្មោះ Casablanca ឡានចម្ងាយ 2000 គីឡូម៉ែត្រពីព្រំដែននេះទៅទីក្រុង Casablanca ដើម្បីខ្ញុំទិញសម្បត្តិយន្តហោះទៅកាន់ប្រទេស Ghana រំលងប្រទេសពីរ Mauritania និង Senegal ប៉ុន្តែរឿងដែលមិនគួរឲ្យជឿហ្នឹងគឺពួកគាត់តាក់ទងមកខ្ញុំវិញថា visa ខ្ញុំស្រាប់តែគេ approve ឡើងវិញគេ reject ហើយហ្នឹងគេ approve ឡើងវិញអញ្ចឹងដើម្បីធ្វើដំណើរទៅកាន់ Mauritania ណាមួយវាងាយស្រួលជាងហោះចន្លោះតែវាអស់លុយច្រើនដល់នេះទឹកកង់ទឹកអីអញ្ចឹងហើយណាមួយនៅ Mauritania ខ្ញុំមាន destination មួយដែលចង់ធ្វើមែនតើគឺឡើងលើរថភ្លើងធ្វើដំណើរ across វាខ្លាយសាហារ៉ាតែម្ដងហើយរថភ្លើងដឹកក្រៃដែរថ្ងៃនេះជាថ្ងៃទី496ថ្ងៃនៃបេសកកម្មឆ្លងដើម្បីកុមារកម្ពុជាហើយស្ថានភាពនឹងមិនល្អទេគឺខ្ញុំចំណាយពេលអស់ដល់ទៅ15ថ្ងៃថ្នាក់នៅព្រំដែនគេងនៅក្នុងនោះម្ចាស់អវតារនឹងគាត់ឲ្យខ្ញុំចងរឹងគេអត់បង់លុយទេនៅខាងក្នុងបន្ទប់ដាក់អីវ៉ាន់របស់គាត់ណាយ៉ាគឺខ្ញុំអាចដោះស្រាយបញ្ហាបានទេចំណាយពេលអស់15ថ្ងៃនៅតំបន់ព្រំដែននេះគឺខ្ញុំប្រែបបងលុយឲ្យខាងមន្ត្រីព្រំដែនដល់ទៅ2ដងដើម្បីគាត់ដោះស្រាយបញ្ហាឲ្យប៉ុន្តែអត់ជោគជ័យទេលើកទី1អស់150អឺរ៉ូលើកទី2អស់160អឺរ៉ូអញ្ចឹងសរុបទៅអស់300អឺរ៉ូជាងគឺពួកគាត់បានរៀបចំឯកសារនិងធ្វើ invitation letter ប៉ុន្តែគេ reject ខ្ញុំ2ដងដោយសារប្រទេស Mauritania គឺប្រទេសនៅតំបន់អាស៊ីមួយចំនួនគឺពួកគាត់យ៉ាងដូចខ្ញុំប្រាប់រៀបរាប់ច្រើនមកហើយអំពីស្ថានភាពនៅព្រំដែនហ្នឹងអញ្ចឹង option មានតែខ្ញុំត្រូវធ្វើដំណើរត្រឡប់ទៅក្រៅវិញ2000គីឡូម៉ែត្រទៅទីក្រុងមួយឈ្មោះ Casablanca ដើម្បីហោះរំលងប្រទេស Mauritania ទៅកាន់គោលដៅមួយទៀតរឿងដែលមិនគួរឲ្យជឿកើតឡើងហ្នឹងគឺនៅតាមផ្លូវធ្វើដំណើរត្រឡប់ទៅវិញទៅទីក្រុង Casablanca ដើម្បីខ្ញុំហោះរំលងប្រទេស Mauritania ទៅកាន់គោលដៅមួយទៀតណាគឺនៅពេលដែលខ្ញុំធ្វើដំណើរបាន1500គីឡូម៉ែត្រដូចជាជិះឡានដល់ទៅ26ម៉ោងហើយខ្ញុំក៏ទទួលបាន email មួយដែលមិនគួរឲ្យជឿគឺអា visa ដែលគេ reject ខ្ញុំហ្នឹងគឺស្រាប់តែ approve ឡើងវិញគឺ impossible ហើយwow is amazing ខ្ញុំថ្លៃគេមែនតើពេលឃើញបាន visa oh my god ប៉ុន្តែការខាត់បង់ពេលវេលានិងការធ្វើដំណើរហ្នឹងគឺខ្ញុំបានចេញឆ្ងាយពីតំបន់ព្រំដែននេះដល់ទៅ1500គីឡូម៉ែត្រទៅទទួលបាន email មួយហ្នឹងហើយខ្ញុំសប្បាយមែនតើក៏បដូរគោលដៅមក plan A វិញពី plan B មក plan A ឡើងវិញគឺត្រឡប់មកក្រៅវិញជិះ1500គីឡូទៀតគឺសរុប3000គីឡូម៉ែត្រចំណាយពេល3ថ្ងៃគាត់នៅជិះឡើងក្រុងដើម្បីខ្ញុំទៅដល់តំបន់ព្រំដែននេះឡើងវិញហើយឥឡូវនៅកំពុងស្នាក់នៅអូតាក៏ដែរខ្ញុំស្នាក់នៅដែលពួកគាត់ចិត្តល្អខ្ញុំដែរចងតាមហ្នឹងណាហើយឥឡូវជាផ្លូវការព័ត៌មានជាផ្លូវការក៏ខ្ញុំទទួលបាន visa Mauritania ជាផ្លូវការហើយគោលដៅខាងមុខហ្នឹងគឺតំបន់ពិសេសមែនទែនអ្នកគ្នាដែលអាចឲ្យខ្ញុំបន្តការធ្វើដំណើរផ្សងព្រេង explore នៅលើវាលខ្សាច់សាហារ៉ាជាពិសេសរថភ្លើងទៅកាន់តំបន់អស្ចារ្យជាច្រើនគឺនៅ Mauritania នេះគឺជាគោលដៅពិសេសរបស់ខ្ញុំហើយសង្ឃឹមថាអ្នកគ្នាបានឃើញតាមរយៈការធ្វើដំណើររបស់ខ្ញុំគឺខិតខំប្រឹងប្រែងតស៊ូជំនះឧបសគ្គឥតឈប់ឈរទោះជាមានបញ្ហាជាប់កាំងដូចអ្នកគ្នាបានឃើញអញ្ចឹងជាប់កាំង18ថ្ងៃនៅព្រំដែនលើកទឹកចិត្តខ្ញុំអ្នកគ្នាអាចលើកទឹកចិត្តខ្ញុំបរិច្ចាគថវិកាជួយដល់កុមារជាច្រើនតាមរយៈបេសកកម្មរបស់ខ្ញុំខំប្រឹងផងបើសិនជាអ្នកបានបរិច្ចាគអរគុណច្រើនជួបគ្នានៅវីដេអូក្រោយគឺដំណើរទៅវិញខ្ញុំទៅកាន់ប្រទេស Mauritania ថ្ងៃស្អែកបាយ